នេះបងប្អូននេះដូង2ឆ្នាំជាង2ឆ្នាំជាងចាប់ផ្ដើមចេញស្ពរចេញផ្កាមកហើយហើយចេញច្រើនបងប្អូននេះមើលធំធំល្អហើយតម្រងបែបនេះបងប្អូនឃើញហ្នឹងឃើញហើយគឺដឹងតែស្រឡាញ់ហើយបងប្អូនមើលធៀងញែកហើយស្ពរចេញមកក្តឹបមានកម្លាំងបរយធំធំណាចឹងបងប្អូនចង់ដឹងពីការមើលថែចង់ដឹងពីការដាក់ជីអីខ្ញុំនឹងប្រាប់បងប្អូននៅក្នុងវីដេអូនេះអឺសម្រាប់ការដាក់ជីយើងដាក់ អឺបើសិនជាយើងបំពន់វាដំបងឲ្យវានេះទេយើងដាក់មួយខែម្ដងយើងដាក់ជីគីមីក៏បានជីធម្មជាតិយើងដាក់ឲ្យច្រើនជីគីមីយើងដាក់មួយខែម្ដងពេលដែលយើងចាប់ផ្ដើមចេញស្ពរអញ្ចឹងមុនវាពេលដែលវាចេញស្ពរហ្នឹង3ខែយើងដាក់វាមុនណាដាក់មុន3 4ខែជាប់គ្នាមកបន្ទាប់មកដល់ពេលដែលវាចេញស្ពរវានឹងមានក្តឹបក្តឹបហើយមានគឺនឹងជាប់ណាអឺពេលខ្លះបងប្អូនឃើញដូងយើងចេញមកអត់មានគ្រាប់ទេបងប្អូនសួរថាហេតុអីបានវាអត់មានគ្រាប់អញ្ចឹង ហ្នឹងដល់ពេលវាកំពុងតែលូតលាស់ហ្នឹងវាអត់មានសារធាតុចិញ្ចឹមទៅដល់ដើមទៅដល់ផ្កាអញ្ចឹងវាចេញមកគឺអត់មានក្តឹបវាសមហើយបងប្អូនណាតែបើយើងប៉នដាក់ទឹកដាក់ជីគ្រប់គ្រាន់ហើយវាចេញមកគឺវាអាចមានភាគរយជាប់ចន្លោះពី50ទៅដល់60%អញ្ចឹងណាដែលថាវាមានសង្ឃឹមតែបើយើងអត់បានប៉នទេគឺអត់ងាយទេណាបងប្អូនណាអញ្ចឹងការមើលថែគឺវាអញ្ចឹង ហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបមើលថែឬក៏ដាក់ថ្នាំបងប្អូនអាច comment នៅខាងក្រោមបានសម្រាប់មតិយោបល់ហើយបងប្អូនកុំភ្លេចចុច Subscribe Channel ខ្ញុំមួយផងអរគុណច្រើនបងបង។